សមាជិកសភាសហរដ្ឋអាមេរិកទាមទារឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកផ្លាស់ប្តូរគោលនយោបាយរបស់ខ្លួនសម្រាប់កម្ពុជាដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអស់រយៈពេល3ទសវត្សមកហើយនោះការទាមទារនេះគឺធ្វើឡើងនៅក្នុងសវនកម្មសួរដេញដាមួយអំពីវិបត្តិនយោបាយនិងសង្គមដែលកំពុងលេចឡើងនៅក្នុងប្រទេសកម្ពុជា With the national quota elections in Cambodia, Samachak Sapir, Sahara Amrit, Ban Bak Savanaka, Su Deng Dal Mui, Ampi Vipat Sankum Nang Nayobai, Dai Kampung Lit Lang Knong Pate Kampuchea. Lok Samachak Sapir Steel Chabot, Nai Kanak Pak Satir Nak Rot, Mok Pi Rot Ohio, Chia Pratien Anuk Kanak Kamaka, Azi, Nang Pacific, Nai Kanak Kamatika, U.S. policy toward Cambodia needs to change. នយោបាយសហរដ្ឋអាមេរិកចំពោះប្រទេសកម្ពុជាចាំបាច់ត្រូវតែផ្លាស់ប្តូររដ្ឋបាលរបស់លោកប្រធានាធិបតីបារ៉ាអូបាម៉ាចាំបាច់ត្រូវចាត់វិធានការមើងម៉ាត់ខ្លាំងឡើងថែមទៀតចំពោះជនផ្ដាច់ការដែលកាន់អំណាចយូរជាងគេក្នុងតំបន់អាស៊ីនេះ ក្រុមសាកសីមកពីអង្គការសិទ្ធិមនុស្សលីកាដូនិងអង្គការច្បាប់របស់សហរដ្ឋអាមេរិកហៅវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI របស់សហរដ្ឋអាមេរិកបានរៀបរាប់អំពីស្ថានភាពរំលោភសិទ្ធិមនុស្សនានានិងភាពមិនប្រក្រតីនៃការបោះឆ្នោតនិងការចុះឈ្មោះបោះឆ្នោតជាដើមលោកឆាបវ៉តបានអះអាងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាន់កាប់អំណាច30ឆ្នាំនេះមិនបានកែទម្រង់ប្រទេសទៅតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1961
ិមនុស្សការគោរពច្បាប់និងការអភិវឌ្ឍ20 years have passed since Cambodia held its first national elections but the vision 20ឆ្នាំកន្លងទៅចាប់តាំងពីកម្ពុជាបានធ្វើការបោះឆ្នោតលើកទី1មែនតែជាទស្សនៈវិស័យសម្រាប់ពលរដ្ឋកម្ពុជាគឺថាអ្វីដែលសហគមន៍អន្តរជាតិបានកត់ត្រានោះមិនទាន់ក្លាយជាការពិតទេប្រទេសកម្ពុជានៅតែត្រូវបំផ្លាញដោយប្រព័ន្ធនយោបាយពុករលួយហើយកំពុងក្លាយជាការគ្រប់គ្រងផ្ដាច់ការខ្លាំងឡើងជារៀងរាល់ថ្ងៃលោកថ្លែងទៀតថាលោកនឹងតាក់តែងសេចក្តីព្រៀងច្បាប់ដើម្បីដាក់ជូនក្រសួងការបរទេសសហរដ្ឋអាមេរិកទីភ្នាក់ងារផ្តល់ជំនួយសហរដ្ឋអាមេរិកដើម្បីមិនឲ្យមានការគាំទ្រដល់ការបោះឆ្នោតប្រសិនបើរដ្ឋាភិបាលកម្ពុជាប្រងើយកន្តើយដល់អនុសាសន៍របស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សទាក់ទងទៅនឹងបញ្ហាកែតម្រង់ការបោះឆ្នោតហើយមិនឲ្យមេដឹកនាំគណៈបក្សសង្គ្រោះជាតិគឺលោកសំរងស៊ីត្រឡប់ទៅកម្ពុជាវិញដើម្បីចូលរួមប្រកួតប្រជែងនោះសមាជិកសភាម្នាក់ទៀតគឺលោកដេណារ៉ូរ៉ាបេកឺខាងគណៈបក្សសាធារណរដ្ឋមកពីរដ្ឋកាលីហ្វ័រញ៉ាបានរិះគន់ការដឹកនាំប្រទេសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងរយៈពេល30ឆ្នាំកន្លងទៅនេះ It's time for Hun Sen to go វាជាពេលវេលាដែលលោកហ៊ុនសែនត្រូវចុះចេញពីអំណាចហើយលោកហ៊ុនសែនជាជនពុករលួយនិងសាហាវឃោឃៅដែលដឹកនាំប្រទេសក្នុងកណ្ដាប់ដៃគាត់ជាច្រើនទសវត្សរ៍មកហើយដល់ពេលដែលលោកហ៊ុនសែនត្រូវចុះចេញពីអំណាចហើយលោកបានបន្ថែមថាបើសិនជាលោកហ៊ុនសែនគ្មានបំណងចាក់ចេញពីអំណាចនោះទេពេលនោះលោកនឹងស្នើកាត់បន្ថយថវិការបស់សហរដ្ឋអាមេរិកសម្រាប់កម្ពុជាគ្រប់វិស័យទាំងអស់ការកាត់ជំនួយដល់រដ្ឋាភិបាលមួយដែលដឹកនាំដោយលោកហ៊ុនសែនគឺជាអាទិភាពរបស់យើងដូច្នេះវាអាចជាឱកាសខ្ពស់ណាស់ចំពោះកម្ពុជាដែលបាត់បង់អ្វីៗទាំងអស់សមាជិកសភាម្នាក់ទៀតគឺលោកអេនីហ្វាឡូម៉ាវេកាខាងគណៈបកប្រជាធិបតេយ្យមកពីកោះសាម៉ូបានជំទាស់ទៅនឹងការកាត់ជំនួយសហរដ្ឋអាមេរិកសម្រាប់ប្រទេសកម្ពុជា History shows that the United States failed Cambodia miserably.ប្រវត្តិសាស្ត្របង្ហាញថាសហរដ្ឋអាមេរិកបានធ្វើឲ្យកម្ពុជាខកចិត្តយ៉ាងខ្លាំងប៉ុន្តែចំណងជើងនៃសមនាការថ្ងៃនេះសន្មតទុកជាមុនថាកម្ពុជាត្រូវទទួលការស្ដីបន្ទោសចំពោះការមិនមានលទ្ធិប្រជាធិបតេយ្យគ្រប់គ្រាន់តាមចំណូលចិត្តរបស់យើងខ្ញុំសង្ឃឹមថានៅក្នុងសកម្មភាពថ្ងៃនេះក្រុមអ្នកការពារសិទ្ធិមនុស្សរបស់យើងនឹងគាំទ្រប្រទេសកម្ពុជាដោយអំពាវនាវឲ្យសហរដ្ឋអាមេរិកឧទាហរណ៍លុបចោលបំណុលរបស់ប្រទេសកម្ពុជាប្រទេសកម្ពុជាជំពាក់បំណុលសហរដ្ឋអាមេរិកជាង200លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងអំឡុងទសវត្សរ៍1970
Mộc tôn nâng bề này bóng nói này càng lãng đòi buôn rồi chất sập liền đô la đòi xa cả prạ. Đòi lại lục chiêm dịp, xa mà chức sập hiê Campuchia nâng chiêm bần trây chuông khu phố cả nạ Campuchia, bán thay thả. Xa mà chức sập hiê xa rọt ẩm định mùi chùm luôn, mần dô lpi xa Campuchia chấp bác, hói chưa lơ rồi bài cá rồi bọc cả nạ bạc chùm tòa. Rương đang chơi xa xong cắt chùm nuôi ẩm pi Campuchia nó có chẳng bánh cho tôi cả thương mình. មានការផ្សព្វផ្សាយយ៉ាងបានច្បាស់លាស់ផងដែរតាមមូលហេតុអីដែលធ្វើការកាត់បន្ថយនៅរឿងជំនួយដែលស្វាមរិទ្ធនោះថាបានរៀបចំឬក៏បានផ្តល់ជូនដល់កម្ពុជាឬក៏អត់ហើយហើយអញ្ចឹងវាឃើញថាហ្នឹងថាក៏ធ្វើឲ្យវាជូននៅក្នុងការផ្សព្វផ្សាយនៅព្រោះការដែលដឹកនាំប្រទេសជាតិដូចជាគណៈបច្ចេកទេសកម្ពុជាគឺការចេញអំពីលទ្ធផលនៃការបោះឆ្នោតសកល ចំណែកលោកជុនស៊ីវតិននាយកផ្នែកតស៊ូមតិនៃអង្គការ បន្ទាប់ពីរយៈពេល26ឆ្នាំឬបន្ទាប់ពី28ឆ្នាំដែលកាន់អំណាចនោះគឺដល់ពេលដែលត្រូវផ្លាស់ប្ដូរហើយនិយាយថាយើងត្រូវការចាំបាច់ឲ្យលោកហ៊ុនសែនយល់ថាលក្ខណៈលោកហ៊ុនសែនមិនចាប់ដើមបង្កើតបរិយាកាសបញ្ចេញមតិសេរីនិងប្រជាធិបតេយ្យទេគឺសហគមន៍អន្តរជាតិនឹងមិនបន្តផ្ដល់ជំនួយថវិកា លោកផាត្រិកមឺឡូនាយកកម្មវិធីបោះឆ្នោតនៃវិទ្យាស្ថានប្រជាធិបតេយ្យ ដល់ការបោះឆ្នោតខាងមុខនៅកម្ពុជាប្រទេសកម្ពុជានឹងធ្វើការបោះឆ្នោតនៅថ្ងៃទី23ខែកក្កដាឆ្នាំ2013លោកគុជចាន់លីអ្នកវិភាគឯករាជ្យម្នាក់នៅក្នុងរដ្ឋមេរីឡែនសហរដ្ឋអាមេរិកលោកថ្លែងថាពលរដ្ឋខ្មែរអាមេរិកកាំងចង់ឃើញសម្ពាធសហរដ្ឋអាមេរិកដល់ខ្លាំងក្លាដើម្បីដោះស្រាយបញ្ហាជាបន្ទាន់ចំនួន2គឺការកែទម្រង់ប្រព័ន្ធបោះឆ្នោតនិងកែទម្រង់ការរំលោភសិទ្ធិមនុស្ស ហើយយើងសូមឲ្យសហរដ្ឋអាមេរិកធ្វើជាការជួយដោះស្រាយបញ្ហានេះគឺដោយសារតែប្រជាពលរដ្ឋខ្មែរយើងនឹងគឺថាអស់ជំរឹះក្នុងការរើបម្រាស់ក្នុងការកសាងអនាគតវាសនាប្រទេសជាតិរបស់ខ្លួនដោយខ្លួនឯងហើយអាមេរិកក៏ជាប្រទេសមហាអំណាចមួយដែលតែងសម្ដែងនូវការអាណិតអាសូរដល់ប្រជាពលរដ្ឋខ្មែរយើងជារៀងដរាបរួចមកហើយដែរ សហរដ្ឋអាមេរិកធ្លាប់កាត់ជំនួយផ្ទាល់នឹងដាក់ទណ្ឌកម្មលើប្រទេសកម្ពុជាក្រោយពីមានអំពើរដ្ឋប្រហារកាលពីឆ្នាំ1977ដែលព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិត្រូវបណ្ដេញចេញពីមុខតំណែងជានាយករដ្ឋមន្ត្រីទី1តែសហរដ្ឋអាមេរិកបានលុបចោលទណ្ឌកម្មនៅក្នុងឆ្នាំ2007វិញហើយក្រោយមកបានផ្ដល់ជំនួយឡើងវិញដល់ប្រទេសកម្ពុជារីកាពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំសុកខេមរា VOA